ធាវិចេតយ៉ាង សាពាំងសាមបដ្ឋានេសុបតិដ្ឋិតាំងសារីរកធាតមហាពោធិងពុទ្ធធរូបាំងសកលាំងសទា យោនិរោជនឯណា ក៏បញ្ញាប្រាក្តីខ្ជិលអូសាសង្ទៀនសិលសរំលឹងព្រះធម៌ថ្លៃគាថា8បទនេះកំណត់ឈ្មោះពោធិជ័យខំសូត្រសពសពថ្ងៃកើតមង្គលជានិរន្តរ៍សោនរោរិជននោះបានរំដោះរោគអាសន្នឧបទ្រពអនេកលុនដោយប្រការ ផ្សេងផង នឹងដល់ថកសែមខ្សានគឺនៅពៀនសកលឡងលេងទុក4កងដោយពុទ្ធជ័យមង្គលនេះ សូមប្រកាសណាសូមក្រាបថ្វាយ បង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយ8ព្រះអង្គផង12000ព្រះអង្គផង500,000ព្រះអង្គផងដោយត្បូងរបស់ខ្ញុំព្រះករុណាខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះមាសម្ពុទ្ធទាំងឡាយ55ព្រះអង្គផង10000ព្រះអង្គផងព្រះអង្គផងដោយត្បូងរបស់ខ្ញុំព្រះករុណាខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយ109ព្រះអង្គផង 48000ព្រះអង្គផងដោយនាម ព្រះអង្គផងដោយត្បូងរបស់ខ្ញុំព្រះករុណាខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះធម៌ផងនៅព្រះសង្ឃផងរបស់ព្រះសម្មាសម្ពុទ្ធនោះដោយគោរពដោយអានុភាពនៃកិរិយានមាសការថ្វាយបង្គំសូមឲ្យកំចាត់បងនៅឧបទ្រមទាំងឡាយទាំងពួងទាំងសេចក្តីអន្តរាយទាំងឡាយជាអនេកក៏ជួឲ្យវិនាសទៅកំបីមានសេះសល់ឡើយ។